sẵn khlạnh ơi sống mê ta chồng cha pro ha con khnhóm tơ sôm tông con khnhóm ơi ru nơ chuộc chóm mai ơ bàn sóc phong bong anh băng say khnhóm băng say lâm ôm chóm prai say hai na bong chom chap con khnhom oi sao mong lomom chom yong khnong hai na khlaing bong anh nau khpuong trau meta ឆាប់គេអើយក្រែងគេមិនស្ញាញចងវេរីគ្រប់ជួនក្នុងលោកតែងប្រាថ្នារងក្តីមេត្តាក្រុមក្រុមគ្នាអ្នកដែលនៅខ្ពងត្រូវបោជាអ្នកក្រោមដែលគ្នាទួនខ្សោយផងអោសាត់ខ្លែងអើយល្មមឈប់ទៅរូបខ្ញុំសោកសៅពេកកន់ឡងប្រត់ប្រាំងពីកូនព្រងរូបបងខខៅយងក្នុងគ្មានមេត្តាប្រសិនកូនបងត្រូវគេចាប់យកទៅសំឡាប់ឬប្រហារតើចិត្តបងឯងឈឺយ៉ាងណាបងហើយមេត្តាកិនខ្លាំងផងសូមអោយបងខ្លែងបានប្រែចិត្តផ្លាំងផ្ដោ
ានមេត្តាមន់ខ្ញុំម្ដងនឹងដល់អ្នកផងដែលចង់សក់